បាទសួស្តីនៅក្នុងវីដេអូនេះគឺយើងមើលទៅលើ AT ហ៎បាទ AT រូបមន្តទូទៅគឺ E នឹងតំណាងឲ្យ carbon ហើយនឹង O ចំកណ្ដាលបាទ E ទី1គឺជា radical alkyl បាទហើយរូបមន្តរបស់វាគឺ CN + PN + 1 DN DN តាមពិត N គឺគិតចាប់ពី2ឡើងទៅបាទគឺចាប់ពី2ឡើងទៅពោតលមាន carbon 2ទៅបាន AT បាទនាមលីវគឺយើងហៅបានពីររបៀបគឺរបៀបទី1គឺយើងហៅ alkyl ជាមួយ alkyl alkyl AT បាទរបៀបហៅឈ្មោះគឺតម្រៀបតាមអក្ខរក្រមគឺ A B C D បាទគឺ A យើងហៅមុនអញ្ចឹងឧទាហរណ៍ ethyl បាទ methyl A AT បាទបើសិនជា CH CH3 CH2 O បាទ CH CH3 យើងហៅថាតា ethyl methyl AT បាទរបៀបទី2គឺយើងយករ៉ាឌីកាល់ hydrocarbon ណាមួយដែលងាយមកភ្ជាប់ជាមួយនឹងអុកស៊ីសែនយើងហៅឈ្មោះថាអាល់កូស៊ីអាល់កូស៊ីគឺអារ៉ូស៊ីក៏បានដែរបាទឧទាហរណ៍យើងយក CH3O អញ្ចឹងគេហៅថាមេតូស៊ីឬក៏ CH2O អញ្ចឹងអេតូស៊ីឬក៏យើងហៅថាប្រូពូស៊ីណាឬក៏ហ្វេណូស៊ីបាទហ្វេណូស៊ីឬក៏បងស៊ីឡូស៊ីបាទអញ្ចឹងបើយើងភ្ជាប់ជាមួយនឹង CH3 មួយទៀតមកយើងហៅថាបងស៊ីឡូស៊ីមេតានបាទបងស៊ីបូស៊ីឡូស៊ីមេតានឬក៏អានេះយើងភ្ជាប់ជាមួយនឹងបើយើងភ្ជាប់ជាមួយនឹង CH CP85 យើងហៅថាភេណូស៊ីអេតានអញ្ចឹងបាទអញ្ចឹងឧទាហរណ៍អានឹងយើងអាចហៅថាមេទីលមេទីលអេទីក៏បានឬក៏ឌីមេទីលអេទីក៏បានឬក៏មេតូស៊ីមេតានបាទយើងហៅអញ្ចឹងបាទនេះគឺជាការហៅឈ្មោះនាមលីវរបស់វាឬក៏នៅក្នុងនេះគឺយើងប្រើឌីអេទីលអេទីយើងហៅអេទីលអេទីឬក៏បានឬក៏យើងហៅថាឌីអេទីលអេទីក៏បានពីព្រោះអេទីលវា2អញ្ចឹងយើងហៅឌីបាទឬក៏អេតូស៊ីយើងហៅអេតូស៊ីយើងហៅនេះអេតូស៊ីអេតានយើងហៅអញ្ចឹងអូសំដៅអេតូស៊ីយើងរាប់អញ្ចឹងអុកស៊ីអញ្ចឹងបាទចំពោះនេះវិញយើងអាចហៅបានតែពីរយើងហៅអេទីលមេទីលអេទីបាទអេទីលយើងហៅអេមុនដោយសារអេផ្ដើមនៅអក្សរអ៊ីបាទអេទីលមេទីលអេទីបាទឬក៏យើងហៅថាមេតូស៊ីអេអេតានយើងហៅមេតូស៊ីបាទយើងហៅនេះបង្គំនេះមេតូស៊ីអេអេតានបាទមេតូស៊ីអេតានយើងហៅបាទអេមុនអក្សរផ្ដើមនៅអក្សរអ៊ីបាទโอเคមួយទៀតយើងមើលប្រូរូបមន្តនេះយើងហៅថាមេទីលបាទមេទីលប្រូពីលប្រូពីលអេទីយើងហៅមេទីលមុននេះសារអក្សរអឹមនៅមុខអក្សរភីបាទឬក៏យើងហៅមិនខ្ចយើងហៅមេតូស៊ីបាទអេប្រូប្រូប៉ានក៏បានដែរបាទមួយនេះយើងហៅខ្នែងបាទយើងហៅខ្នែងមុនមេទីលបាទយើងហៅមេទីលបាទisopropyl អានេះយើងហៅថា isopropyl កាលណាវាមាន carbon 3ចឹងក៏ដាក់ carbon អក្សរ L ហ្នឹងគឺយើងហៅថា isopropyl បាទ isopropyl អេទីឬក៏យើងអាចហៅបានថាមេតូស៊ីបើយើងហៅផ្គប់ទាំងអុកស៊ីសែនមេតូស៊ីបាទមេតូស៊ីប្រូប៉ានបាទសំដៅពីមេតូស៊ីប្រូប៉ានពីព្រោះកាលណាយើងហៅមេតូស៊ីយើងហៅវាជាខ្នែងដូច្នេះយើងត្រូវបងលេខអញ្ចឹងវិញយើងត្រូវបងលេខអញ្ចឹងវិញយើងត្រូវបងលេខ
អាលេខ1លេខ2លេខ3ដោយសារវានៅទីតាំងមកផ្នែកនៅទីតាំងលេខ2យើងហៅថាមេ2មេតូស៊ីប្រូប្រូប៉ានបាទកាបូន3អានេះតទៅនឹងអេទៀបាទចំពោះទង្វើអេទៀវិញបាទគឺតាមប្រតិកម្មដេស៊ីត្រាតកម្មរវាងម៉ូលេគុលអាកុល2បាទដូចយើងសពដឹងមុននេះយើងប្រើរ៉ាតកាតាលីកអាស៊ីតបាទនៅសីតុណ្ហភាពខ្ពស់180អង្សាសេគឺប្រតិកម្មដកមួយម៉ូលេគុលទឹកនៃអាកុល2យើងបានអេទៀបាទឬក៏តាមវិធីរបស់ Williamson គឺយកអំបិលសូដ្យូមក្លរួរបស់អាកុលនឹងឲ្យប្រតិកម្មជាមួយនឹងស្រឡាយអាឡូសែនគឺយើងប្រើអាល់កូស៊ីនេះបូកជាមួយនឹងអាគីលអាឡូសែននោះគឺយើងទទួលបានអេទៀបាទឧទាហរណ៍យើងយកមេតូសូដ្យូមមេតូស៊ីអាល់កូស្ទុំតោអាល់កូស៊ីសូដ្យូមបាទសូដ្យូមមេតូស៊ីជាមួយនឹងអេទីលប្រូមួយើងទទួលបានអេទីលអេទីលមេអេទីលមេទីលអេទីឬក៏យើងហៅថាអេតូស៊ីមេមេតានចឹងក៏បានដែរហើយយើងបូកជាមួយនឹងអំបិលប្រូមួអានេះគឺជាទង្វើរបស់អេទីបាទ